ត្រីងៀតរស់តូចតូចនេះខ្ញុំចេះធ្វើមកពីអ្នកលក់ត្រីងៀតហ្មងបងប្អូនតិចនិចរបស់គាត់ធ្វើនេះខុសពីអ្នកផ្ទះខ្ញុំធ្វើដាច់សុភាពត្រីពេលដែលយើងហាររួចគាត់យកលើប្រឡងមិនហត់ប្រើក្រាមប្រើអីទេប៉ុន្តែត្រីហ្នឹងក៏លោងស្អាតខ្ញុំអាសាទិញត្រីស្រស់គាត់យកមកធ្វើញ៉ាំបងប្អូនបើថាគាត់លក់ត្រីស្រែអញ្ចឹងបងអាហ្នឹងឃើញគាត់លក់ត្រីតូចតូចហើយវាងៀតមកសិនត្រីគាត់ហើយខ្ញុំក៏សួរគាត់ទៅវិញថាធ្វើត្រីមិនឲ្យវាឃើញស្អាតឃើញឆ្ងាញ់អីទេតាមត្រឡប់ដែលគាត់ធ្លាប់ធ្វើលក់អញ្ចឹងបងប្អូនហើយអ្នកស្មានតែគាត់នឹងចែករំលែកដល់ខ្ញុំទេគាត់ថាមានអីត្រូវគម្រេះទេយល់ទេគាត់គិតដូចខ្ញុំហ្មងបងប្អូនគាត់តែរបស់ធ្វើញ៉ាំហ្នឹងមុននឹងចូលដល់របៀបធ្វើបងប្អូនដែរមិនទាន់បានចុចតាមដាន page របស់ខ្ញុំហ្នឹងកុំភ្លេចចុចម្នាក់មួយម្នាក់មួយផងណាមើលយូរហើយតែចុច follow ទេតោះបងប្អូនញ៉ាំនឹងយើងទៅរៀនធ្វើត្រីងៀតតាមបែបអ្នកលក់ម្ដងកុំបានបាក់កឹកខ្ញុំកឹកចំនួនត្រី10គីឡូហ្មងទៅសំណុកពេលបងប្អូនយកទៅធ្វើតិចឬធ្វើច្រើនអ្នកគុណបុកដកគ្រឿងតាមហ្នឹងណាបើសិនជាបងប្អូនធ្វើតិចដូចខ្ញុំដាក់ត្រាំនឹងចានដែរចេះក៏បានដែរយើងយកវាមកត្រាំជាមួយនឹងទឹកកកអញ្ចឹងខ្ញុំដកវាចេញពាក់កណ្ដាលនេះដាក់ទឹកកកហើយសិនខ្ញុំយកត្រីដែលនៅសល់ហ្នឹងដាក់មកផ្កាប់ពីលើទឹកកកនឹងពាក់កណ្ដាលទៀតនិយាយទៅធ្វើអញ្ចឹងទៅត្រីយើងត្រជាក់លឿនបើសិនយើងធ្វើច្រើនលើពេលហ្នឹងបងប្អូនប្រើកេសណៅវិញវាតកកតិចបានយូរណារបស់គាត់គាត់ត្រាំទុកចោលរយៈពេលយ៉ាងអត់ណាក៏3ទៅ5ម៉ោងដែរសម្រាប់ខ្ញុំវិញខ្ញុំត្រាំតាមម៉ោងជាងឯដសារត្រីនោះទូចហើយវាតិចនៅលក់ប្រាប់ថាត្រាំតកកនេះដើម្បីឲ្យសាច់ត្រីរបស់យើងមានពណ៌ថ្លាត្រង់ចំណុចត្រាំតកកនេះខ្ញុំទៅធ្វើលើកទី1តាមគាត់ប្រាប់នឹងទេក៏មិនតន់បានស្រាវជ្រាវច្បាស់ថាវាមកពីមូលហេតុឯងបានយកត្រូវត្រាំតកកនឹងដែរនិយាយទៅខ្ញុំឃើញជាក់ស្ដែងនៅពេលដែលយើងត្រាំតកកសាច់ត្រីរបស់យើងពិតជាថ្លាមែនបើសិនជាបងប្អូនដឹងក៏ភ្លេចជួយ comment នៅខាងក្រោមវីដេអូនេះផងណាចែករំលែកចំណេះដឹងទៅអស់គ្នាត្រីរបស់យើងឡើងទៅចាក់ល្អនិយាយទៅខ្ញុំត្រាំបាននៅម៉ោងជាងនេះក៏ស្រង់វាចេញមកដាក់សម្រស់ទឹកឲ្យរៀងស្រស់ទឹកបន្តិចសិនសម្រាប់គ្រឿងវាវិញត្រី10គីឡូយើងប្រើអំបិលចំនួន2ខាំកន្លះស្ករសយើងអាចដាក់ចន្លោះពី2ខាំកន្លះទៅកន្លះគីឡូតាមកម្រិតផ្អែមដែលយើងចង់បានប្រើស្ករស3ខាំកន្លះខ្ញុំចង់បានត្រីងៀតយើងប្រៃជាងផ្អែមតិចបងប្អូនបន្តិចហឹលនិងប៊ីចេងបងប្អូនអាចដាក់បានតាមការចូលចិត្តបន្តមកយើងយកគ្រឿងគ្រឿងទាំងអស់ហ្នឹងច្របល់ចូលគ្នាចាក់ត្រីរួចដាក់គ្រឿងរោយពីលើនោះសម្រាប់ការប្រឡាក់ត្រីងៀតនេះហាយើងអត់ច្បាច់វាខ្លាំងទេបងប្អូនបាយសាច់ត្រីអញ្ចឹងយើងធ្វើការម៉ាស្សាលើត្រីទាំងខ្នងទាំងពោះវាធ្នងច្របល់ជ្រុកវាចូលមកហើយយើងមើលគ្រប់ត្រីឲ្យវាចូលសពគ្រឿងយើងប្រឡាក់សពគ្រឿងត្រីរបស់យើងពេលដែលហាលទៅនឹងបាក់សាច់ហ្មងក្រោយពីយើងប្រឡាក់គ្រឿងហើយត្រីនឹងគឺយើងផ្អាប់ទុករយៈពេលយ៉ាងអន់ណាស់មួយម៉ោងកន្លះទៅ2ម៉ោងនិយាយរួមទៅតាមត្រីតូចត្រីធំទៀតបងប្អូនបើសិនត្រីតូចតូចដូចខ្ញុំចេះអត់ចំណាយពេលយូរទេផ្អាប់តែមួយម៉ោងហ្នឹងវាចូលជាតិសពហើយហើយឡងឆ្ងាញ់ហ្នឹងតូចតូចចឹងអាំងស្រួយល្អណាស់ប៉ុន្តែបើសិនត្រីយើងធំបងប្អូនត្រូវផ្អាប់វាយ៉ាងអន់ណាស់ក៏3ម៉ោងដែរដើម្បីឲ្យវាចូលជាតិដល់ប្រឡាក់ខ្ញុំត្រូវម៉ាស្សាវាបែបហ្នឹងបងប្អូនឲ្យវាសពសាច់សពក្លុកលៀតទាំងអស់ឲ្យវាចូលគ្រឿងគ្រប់ហ្មងនិយាយទៅញីមកអែទៅអែមកគ្រប់ត្រីហ្នឹងអត់មានឲ្យច្រឡោះមួយទេត្រីនេះក៏ដូចគ្នាដែរបងប្អូនបើសិនយើងប្រឡាក់យករសជាតិស្រាលក៏មិនសូវជាហាលបានសាច់ឆ្ងាញ់ដែរវាគ្រឿងបាក់សាច់បាក់អីចឹងទៅតើយើងដាក់រសជាតិវារៀងដុតបន្តិចបានត្រីរបស់យើងហ្នឹងសាច់វាណែនហើយវាឆ្ងាញ់បដ ாய் អំបិលហ្នឹងក៏ដូចគ្នាដែរយើងថ្លឹងមើលភ្នែកចិញ្ចឹមច្បាស់បន្តិចតារីងលោះតាន់ទីងទួចហ្នឹងក៏ធ្វើឲ្យត្រីរបស់យើងប្រៃខ្លាំងដែរបន្ទាប់ពីយើងប្រឡាក់វារួចហើយយើងក៏សង្កត់វាសឹងរួចផ្អាប់ទុកចោល2ម៉ោងទៅ3ម៉ោងតាមប្រភេទត្រីរបស់យើងទួចធំសាច់ត្រីរបស់យើងថ្លាស្អាតខ្លាំងណាស់បងប្អូនហើយមិននឹកស្មានថានៅពេលដែលហាទៅឃើញសាច់ត្រីឡងថ្លាល្អមកហើយឡងឡងដូចយើងលាបក្រែមអញ្ចឹងប៉ុន្តែជាក់ស្ដែងទៅយើងអត់បានប្រើសារធាតុគីមីទៅបើសិនជាបងប្អូនចង់ធ្វើត្រីងៀតផ្ញើបងប្អូននៅក្រៅឬមួយក៏បងប្អូននៅណាឆ្ងាយឆ្ងាយអញ្ចឹងអាចធ្វើតាមវិធីនឹងបានត្រីយើងទុកបានយូរហើយស្អាតណាមួយយើងធ្វើខ្លួនឯងចេះធ្លឹកញ៉ាំមកបងប្អូនហើយក៏លំបាកធ្វើដែរណាមួយត្រីធ្វើតាមវិធីនេះយើងអត់ដែលលក់ធ្វើឲ្យរួចយើងយកមកលាងទឹកត្រាំទឹកកកត្រាំអីអញ្ចឹងទៅវាចូលដល់ខែ12នេះចាប់ផ្ដើមដល់រដូវធ្លាក់ខ្យល់ហើយដល់ពេលអញ្ចឹង
ត្រីរបស់យើងហាលឆ្មៃយើងដល់ចូលខែកណ្ដឹងគឺចាប់ផ្ដើមធ្វើរបស់ផ្អាប់ត្រីងៀតត្រីអីទុកអីតាមត្រៀមសម្រាប់គ្រួសារនៅតាមភូមិនីមួយៗបងប្អូនចុះបងប្អូននៅទីក្រុងភ្នំពេញដូចគ្នាដែរអត់បើនៅណាវិញមិនបាច់ទេនៅតាមចុងភូមិចឹងបងប្អូនគឺគេប្រត្រីបានគេមកប្រឡាក់ធ្វើប្រហុកហាលត្រីងៀតរបស់យើងហាលបានមួយថ្ងៃកន្លះទៅបងប្អូនឃើញឯងពណ៌ស្អាតណាស់ហើយលងក្រៀមល្អមែនតើបងប្អូនជួបគ្នាវីដេអូក្រោយទៀតសម្រាប់លា